You are to eat all your dinner before you watch TV គេទេនេះគឺជាពាក្យបញ្ជាមួយពីឪពុកម្ដាយទៅកាន់កូនអូខេអញ្ចឹងបន្តទៀតបាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Easy English ខ្មែរហើយមកកាន់ Page Facebook ដូចគ្នាហើយអរគុណច្រើនសម្រាប់បងប្អូនដែលបានចុច Subscribe Channel Easy English ខ្មែរហើយសម្រាប់បងប្អូនដែលកំពុងទស្សនានៅវីដេអូនេះមេរៀនភាសាអង់គ្លេសនេះប្រសិនបើមិនទាន់ចុច Subscribe Channel Easy English ខ្មែរទេសូមជួយចុច Subscribe ហើយនិងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗថ្ងៃនេះគឺយើងមករៀនអំពីverb to be ជាមួយនឹង infinitive តើយើងប្រើ verb to be ជាមួយនឹង infinitive យ៉ាងដូចម្ដេចហើយយើងធ្លាប់បានប្រើវាពីមុនមកដែរឬទេយើងធ្លាប់ជួបដែរទេអញ្ចឹងដែលមានទម្រង់ដូចនេះថា I am to ឬក៏ you are to អញ្ចឹងនៅក្នុងកន្លែងនេះគឺបងប្អូនយើងមើលថា I am to នឹងគឺជាទម្រង់មួយដែលបងប្អូនតែងចំណាំថាអូខេអាហ្នឹងប្រហែលជាយើងនិយាយអំពីអនាគតមួយហើយអូខេត្រឹមត្រូវបងប្អូនបាទអញ្ចឹងពេលណាដែលយើងនិយាយអំពីអនាគតមួយយើងតែងតែប្រើ will ហើយនឹង going to ក៏ប៉ុន្តែនៅក្នុងកន្លែងនេះបងប្អូននឹងឃើញbe ជាមួយនឹង infinitive អញ្ចឹងកាលណា be ជាមួយនឹង infinitive នេះគឺយើងប្រើតែ be ប៉ុន្តែក៏យើងមិនមែនថាមានត្រឹមតែគេហៅថា be ទាំងដល់ដែរគឺវាមាន am is are អញ្ចឹងបំបែកចេញមកហើយមួយទៀតគឺយើងប្រើជាមួយសព្វនាមទាំងអស់តែម្ដងអូខេតោះឥឡូវយើងកុំឲ្យខាតពេលយូរយើងមើល Number 1 we use this structure in a formal style to talk about plans and arrangement especially when they are official អូខេចាំបងប្អូនមើលទាំងអស់គ្នាគេថាយើងប្រើសំណង់ប្រយោគបែបនេះនៅក្នុងថានៅក្នុង style នៅក្នុងរបៀបផ្លូវការរបៀបជាផ្លូវការមួយដើម្បីនិយាយអំពីផែនការឬក៏ការរៀបចំផែនការណាការរៀបចំផែនការជាពិសេសគឺពេលដែលផែនការទាំងអស់នោះឬក៏ពេលដែលអ្នកនិយាយឬក៏ពេលដែលកំពុងតែដំណើរការនៃផែនការទាំងអស់នោះវាជាផែនការមួយគេហៅថាជាផ្លូវការវាជាផែនការផ្លូវការមួយគេហៅថាបើយើងនិយាយភាសាសាមញ្ញគេហៅថាវាកាទូតណាផ្លូវកាទូតអូខេអញ្ចឹងឧទាហរណ៍នៅក្នុងប្រយោគទី1គេថា President is to visit អញ្ចឹងបងប្អូនឃើញ clear នេះទេបងប្អូនឃើញ clear នេះមួយទេ is ណា to visit Rome next month អូខេប្រធានាធិបតីនឹងទៅទស្សនកិច្ចនៅទីក្រុងរ៉ូមនៅខែក្រោយអូខេអញ្ចឹងនៅក្នុង clear នេះមួយគឺយើងជាទម្រង់មួយវាជា form មួយរបស់ be ជាមួយនឹង infinitive បើ be ជាមួយនឹង to visit infinitive អូខេឧទាហរណ៍ទី2 we are to evaluate this project next year អូខេ we are to evaluate this project next year អូខេអញ្ចឹងនៅក្នុងកន្លែងនេះគឺយើងជាស្ថិតនៅក្នុងគម្រោងមួយគេហៅថាក្បែរនឹងបញ្ចប់គម្រោងអញ្ចឹងមានន័យថាក្នុងគម្រោងមួយនៅក្នុងការអភិវឌ្ឍរៀបចំនឹងចប់គម្រោងយើងត្រូវវាយតម្លៃគម្រោងសិនអញ្ចឹងដើម្បីថាគម្រោងរបស់យើងនឹងគឺវាបានប្រសើរឬក៏យ៉ាងម៉េចឬក៏វានៅខ្វះចន្លោះឬក៏ជួបឧបសគ្គអីខ្លះបញ្ហាប្រឈមអីខ្លះអូខេអញ្ចឹងយើងថា we are to evaluate this project next year ណាយើងនឹងវាយតម្លៃគម្រោងនេះនៅឆ្នាំក្រោយនឹងអូខេទី2 we also use the structure to give order ណា we also use the structure to give orders ជាមានន័យថាយើងប្រើណាមានន័យថាយើងប្រើបងប្អូនមានន័យថាយើងប្រើយើងថែមទាំងប្រើសំណង់ប្រយោគដែលមានទម្រង់ថា be បូកជាមួយនឹង infinitive នេះគឺដើម្បី
chia bọtបញ្ជាដើម្បីជាបទបញ្ជាយើងហាក់ដូចជាមើលទៅតឹងរឹងហ្នឹងបងប្អូនបាទប៉ុន្តែវាជាការនិយាយចេញពីឪពុកម្ដាយគឺច្រើនជាងមានន័យថាជាឪពុកម្ដាយនិយាយទៅកាន់កូនបាទពាក្យសម្ដីបែបនេះណាឧទាហរណ៍ you are to eat yeah you are to eat be infinitive you are to eat all your dinner before you watch TV okay yeah you are to eat all your dinner before you watch TV okay you are to eat all your dinner before you watch TV គេទេនេះគឺជាពាក្យបញ្ជាមួយពីឪពុកម្ដាយទៅកាន់កូនអូខេអញ្ចឹងបន្តទៀតឧទាហរណ៍មួយទៀត she can go to the party okay she can go to the party but she's not to be back late អូខេអញ្ចឹងកន្លែងនេះអាចថាកូនសុំអនុញ្ញាតឪពុកម្ដាយទៅលេងកន្លែងណាមួយហើយមានមិត្តភក្តិមកជួយសុំអញ្ចឹងយើងនិយាយថាឬក៏ពុកនិយាយថាឬក៏ម្ដាយនិយាយថាទៅកាន់អ្នកដែលសុំហ្នឹងថា she can go to the party ណានាងអាចទៅចូលរួមពិធីជប់លៀងបានណា but she's not to be back late ប៉ុន្តែនាងមិនអាចត្រឡប់មកវិញយឺតទេណាអូខេអញ្ចឹងកន្លែងនេះគឺជា clear ដែលឪពុកម្ដាយនិយាយទៅកាន់កូនអូខេអញ្ចឹងនៅក្នុងទម្រង់ be បូកជាមួយនឹង infinitive គឺមានប៉ុណ្ណឹងហើយអរគុណច្រើនចំពោះបងប្អូនដែលបានតាមដាននៅក្នុងមេរៀននេះហើយចំពោះបងប្អូនដែលកំពុងតែទស្សនាមេរៀននេះសូមបងប្អូនចុច like page ហើយនិងចុច subscribe នៅលើ channel Easy English ខ្មែរហើយ page គឺ page កងសុផាន់ហើយចុច like page ហើយនិង share ទៅកាន់មនុស្សមិត្តភ័ក្តិជាទីស្រឡាញ់របស់បងប្អូនបាទហើយក្នុងមេរៀនបន្តទៀតនឹងចែកជូននៅមេរៀនកន្លឹះខ្លីៗបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតបាទអរគុណ